ជាកិច្ចចាប់ផ្ដើមខ្ញុំព្រះករុណាខ្ញុំបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់រាប់អានដូច្នេះថ្ងៃនេះខ្ញុំព្រះករុណាខ្ញុំបាទទាំងពីររូបនឹងលើកប្រធានបទដើម្បីឲ្យអស់លោកជាសាទុសប្បុរសជាពិសេសបងប្អូនដែលជាស្វាមីប្តីប្រពន្ធដែលយើង ត្រូវសាងសុភមង្គលរស់នៅនៅក្នុងសង្គមគឺធម្មតាឪពុកម្ដាយដែលបានបង្កើតកូនប្រុសស្រីមកហើយហើយកូនប្រុសស្រីទាំងអស់ដែលរស់នៅលើលោកកសន្តវិសនេះគឺជាមិនរួចទេរឿងសេចក្តីស្រឡាញ់រឿងការពេញចិត្តរវាងបុរសនិងស្ត្រីតែងសាងសុភមង្គលជាមួយគ្នាជារឿងធម្មតា ដូច្នេះហើយដើម្បីបានជាគូស្វាមីដ៏ល្អបានជាភរិយាដ៏ល្អនៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សម្ដែងឬបង្រៀនឲ្យកូនប្រុសកូនស្រីគូស្វាមីភរិយាមានសេចក្តីប្រោះប្រណីសង្គ្រោះគ្នាឬក៏តួនាទីសម្រាប់សង្គ្រោះដែលមានស្វាមីសង្គ្រោះជាមួយភរិយា ភរិយាត្រូវមានតួនាទីសង្គ្រោះមួយជាមួយស្វាមីបាទអញ្ចឹងលោកឲ្យឈ្មោះថាសង្ឃហធរសង្ឃហធរនេះគឺជាការសង្គ្រោះនិងអនុគ្រោះរវាងប្តីប្រពន្ធដែលយើងរួមរស់នៅជាមួយគ្នាប្រសិនបើយើងរួមរស់មិនប្រកបដោយធម៌ដូច្នេះគឺយើងតែងតែមានការថ្នាំងថ្នាក់ឆ្លោះទាស់តែងគ្នាជារឿងធម្មតា ដូច្នេះគឺដើម្បីឲ្យមានសុភមង្គលនៅក្នុងគ្រួសារទៅបានលុះត្រាតែស្វាមីនិងគូភរិយាដែលយើងរៀបមង្គលការរួមរស់ជាមួយគ្នាជាមិត្ត100ឆ្នាំឬថាដើម្បីសាងសុភមង្គលសេចក្តីសុខសេចក្តីចម្រើនទៅបាននោះលុះត្រាតែអាស្រ័យនៃការបំពេញតួនាទីរៀងៗខ្លួន ដូច្នេះតួនាទីរបស់ស្វាមីក៏មានប្រាំយ៉ាងតួនាទីរបស់ភរិយាក៏មានប្រាំយ៉ាងចំណែកខ្ញុំនៅក្នុងពេលនេះគឺនឹងលើកតួនាទីរបស់ស្វាមីដើម្បីចែកជូនដល់បងប្អូនប្រុសស្រីយុវជនយុវនារីបងប្អូនទាំងអស់ដែលយើងជាបុរសត្រូវប្រតិបត្តិឬក៏សង្គ្រោះភរិយា ដែលនឹងគួយស្រឡាញ់ជាមួយនរណាម្នាក់គឺត្រៀមឲ្យហើយតើយើងត្រូវមានធម៌អ្វីពេលដែលបានជារៀបមង្គលការជាមួយគ្នាយើងត្រូវអនុគ្រោះដល់នាងដោយប្រការយ៉ាងខ្លះហើយចម្រាញ់លោកគ្រូខាងស្ដាំដៃខ្ញុំនេះគាត់បកស្រាយឬក៏លើកអំពីតួនាទីរបស់ភរិយាបាទឥឡូវដើម្បីកុំឲ្យខាតពេលខ្ញុំនឹងលើកចំណុច ដែលស្វាមីមានសង្ឃហធម៌នឹងតួនាទីសង្គ្រោះដល់ភរិយានោះគឺមាន 5 យ៉ាងទី 1 ក្នុងនាមជាស្វាមីគឺត្រូវសិក្សាថាអាត្មាអញត្រូវតែឲ្យតម្លៃដល់នាងលើកតម្កើងថាជាភរិយាពេញមុខបាទទី 2 គឺយើងជាស្វាមីគ្រប់រូបគឺត្រូវមិនត្រូវមើលងាយចំពោះភរិយារបស់ខ្លួនឡើយ ចំណែកទី 3 គឺក្នុងនាមជាស្វាមីល្អគឺមិនត្រូវប្រព្រឹត្តផិតក្បត់ជាមួយប្រពន្ធរបស់ខ្លួនបាទចំណែកទី 4 នោះគឺស្វាមីគ្រប់រូបត្រូវតែប្រគល់អិសរិយយសមានន័យថាគឺភាពជាធំឲ្យដល់ភរិយារបស់ខ្លួនក្នុងការចាត់ចែងកិច្ចការងារនៅក្នុងផ្ទះបាទចំណែកទី 5 គឺស្វាមីគឺត្រូវតែរៀបចំ ដើម្បីគ្រឿងលម្អតាក់តែងកាយសម្បត្តិសម្អាងដល់ភរិយារបស់ខ្លួន មានសម្ភារៈដែលជាគ្រឿងអលង្ការតិចក្តីច្រើនក្តីនេះគឺជាតួនាទីរបស់ស្វាមីដែលត្រូវអនុគ្រោះនិងផ្ដល់សេចក្តីសុខនិងសុភមង្គលដល់ភរិយាគឺទៅតាមព្រះពុទ្ធដែលព្រះអង្គទូន្មានឲ្យបរិស័ទ ជាសាធុសប្បុរសស្រីប្រុសទាំងអស់គ្រប់ប្រតិបត្តិតាមគឺមានប្រការ5យ៉ាងដូចនេះឯងដូច្នេះនៅក្នុងចំណុចទាំងអស់នេះគឺមានន័យថាដែលនៅក្នុងចំណុចទី1យើងត្រូវតែឲ្យតម្លៃនាងរាប់អានស្រឡាញ់ដោយការលើកតម្កើងជាភរិយាពេញមុខនេះមានន័យថាប្រសិនបើយើងរើសអើងនាងឧទាហរណ៍ថា
យើងបានរួមរស់ជាមួយគ្នារៀបមង្គលការស្របច្បាប់ហើយតែឧទាហរណ៍តាខាងភាគីនារីមិនសូវស្អាតឬខាងនារីជាប្រពន្ធមិនសូវចេះដឹងយើងគឺទោះបីជានាងមិនយល់មិនចេះដឹងមិនប្រល្អឬក៏មិនពូកែឆ្លាតដូចយើងក៏ដោយគឺយើងត្រូវតែឲ្យតម្លៃជាភរិយារបស់យើងពេញមុខមិនមែនឧទាហរណ៍មានស្វាមីមួយចំនួនតូចអាចថាភរិយារបស់ខ្លួនល្ងងមិនសូវចេះដឹងមិនហ៊ាននាំទៅក្នុងកម្មវិធីផ្សេងៗទេខ្លាចខ្មាស់គេខ្លាចថាឬក៏ខ្លាចប្រពន្ធខ្លួនមិនស្អាតអញ្ចឹងទៅខ្លាចបាក់មុខបាក់មាត់បាទរឿងនេះគឺជារឿងមួយដែលមិនល្អទេសម្រាប់យើងជាស្វាមីគឺប្រសិនបើយើងធ្វើបែបនេះភរិយាប្រកាសជាអន់ចិត្តហើយបាទទោះបីជាគ្នាស្លូតមិនហ៊ានស្ដីថាយើងតែទឹកចិត្តរបស់នាងគឺប្រកាសជាអន់ចិត្តអញ្ចឹងយើងត្រូវបំពេញតួនាទីជាស្វាមីល្អគឺត្រូវតែឲ្យតម្លៃដល់ប្រពន្ធរបស់ខ្លួនបាទហើយទី2ចំណុចថាយើងមិនត្រូវមើលងាយភរិយាទេបាទមិនត្រូវមើលងាយគឺមានន័យថាយើងជាស្វាមីគឺមិនអាងតែគ្នាស្លូតស្ដីថាបន្ទោសម៉ាក់ងាយឌីលថ្មេះគ្នាបើបកាផ្សេងៗឬក៏ស្វាមីខ្លះទុកភរិយាដោយជាខ្ញុំបំរើអីលោកគ្រូបាទបាទបាទហ្នឹងគឺជារឿងមិនល្អបាទតែបើភរិយាដែលទុកខ្លួនបំរើស្វាមីអានេះគឺជារឿងល្អរបស់នាងដែលនាងសុខចិត្តព្រមធ្វើអំពើល្អគោរពស្វាមីប៉ុន្តែបើស្វាមីមើងងាយនាងមើលថោកយកមកដើម្បីបំពេញតែចិត្តខ្លួនមិនផ្ដល់សេចក្តីសុខឲ្យទេមើងងាយទាំងយប់ទាំងថ្ងៃទេគឺក្នុងនាមជាស្វាមីមិនល្អទេដូច្នេះហើយបានសុភាសិតបុរាណគេតែងនិយាយថាធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅមើលផៅសន្តានបាទពេលខ្លះយើងធ្វើស្រែធ្វើស្រូវយើងមើលស្មៅតែស្មៅនឹងហ្នឹងដីល្អមានជីជាតិអត់អញ្ចឹងណាគ្រូបាទប្រសិនបើដីហ្នឹងសំបីតែស្មៅមិនដុះផងគឺស្ទូងស្រូវមិនបានផលដីហិលអស់ហើយបាទរីករិលអស់ហើយយ៉ាងណាមិញទុកដាក់កូនចៅមើលផៅសន្តានប្រសិនបើពេលខ្លះខ្មែរយើងឬក៏អាចថាជារឿងត្រឹមត្រូវមួយចំណែកប៉ុន្តែមិនមែនថាត្រឹមត្រូវគ្រប់បែបយ៉ាងទេក៏មានអ្នកខ្លះពូជមិនសូវល្អពូជអ្នកលេងឬក៏ពូជអ្នកញៀនផ្សេងផ្សេងប្រព្រឹត្តអាក្រក់ឬក៏ពូជចោលអញ្ចឹងលោកគ្រូបាទมันប្រកាសថាកូនមកគឺអាក្រក់អញ្ចឹងឯងប៉ុន្តែគឺនៅក្នុងត្រកូលប្រកាសជាមិនអត់ទេបើសិនជាពូជធ្លាប់ផឹកធ្លាប់ស៊ីធ្លាប់លបែងញៀនញាមសោះគ្រប់បែបយ៉ាងប្រកាសជាមាននៅហ្នឹងហើយកូនបើមិនទាំងអស់ក៏មានខ្លះដែរអាហ្នឹងគឺចាស់បុរាណដែលចំណាំតតគ្នាមកគឺដែលយើងសង្កេតនៅក្នុងសង្គមនេះក៏វាមានលក្ខណៈបែបហ្នឹងដែរដូច្នេះយើងទុកដាក់កូនចៅក្នុងនាមជាឪពុកម្ដាយល្អក៏ត្រូវមើលចំណុចអស់ហ្នឹងដែរក្នុងនាមជាស្វាមីក៏ត្រូវសិក្សាមើលដល់ពូជពងវងត្រកូលមើលខាងនារីតើយ៉ាងម៉េចដែរសមរម្យអាចនឹងទទួលសាងអនាគតជាមិត្ត100ឆ្នាំបានឬអត់បាទពេលតែបានហើយក៏មើលងាយនាងអីណាព្រោះយើងសម្រេចចិត្តយកនាងមកដើម្បីរួមរស់ជាមួយគ្នាហើយបាទចំណែកទី3នោះគឺក្នុងនាមជាស្វាមីគឺមិនត្រូវប្រព្រឹត្តបាទប្រព្រឹត្តក្បត់ចិត្តជាមួយប្រពន្ធខ្លួនណាបាទបាទមិនប្រព្រឹត្តក្បត់ចិត្តជាមួយប្រពន្ធខ្លួនវាមានន័យថាគឺយើងត្រូវផ្ដល់ក្តីស្រឡាញ់ឲ្យនាងផ្ដល់សេចក្តីអាណិតផ្ដល់ភាពស្មោះត្រង់ឲ្យភរិយារបស់ខ្លួនធម្មតាលោកគ្រូគិតមើលគឺភរិយាគ្រប់រូបគ្នានៅជាមួយឪពុកម្ដាយឪពុកម្ដាយគ្រប់រូបតាំងពីតូចក្រូចឆ្មាចិញ្ចឹមកូនមកសំបីតែមូសខាំក៏ទះមូសសម្លាប់មូសដែរហើយចិញ្ចឹមកូនតម្រាំដល់ធំពេញកំមុំហើយតែដែលគាត់ប្រោមប្រគល់ឲ្យយើងជាស្វាមីនេះប្រគល់កូនមកឲ្យរំរស់នៅជាមួយយើងនេះគឺគាត់ប្រគល់កូនមកដោយទុកចិត្តថាយើងជាមនុស្សល្អថាយើងជាស្វាមីល្អអាចចិញ្ចឹមកូនរបស់គាត់បានហើយប្រពន្ធដែលព្រមមករួមរស់ជាមួយយើងដែលព្រមស្រឡាញ់តាមមកជាមួយយើងធ្លាប់តែថានៅជាមួយឪពុកម្ដាយតាំងពីតូចពេលដែលមានស្វាមីហើយអាចកាត់ចិត្តពីញាតិមិត្តពីម្ដាយឪពុកខ្លួនឯងមកតាមស្វាមីមានន័យថានាងប្រគល់ទាំងចិត្តប្រគល់ទាំងកាយប្រគល់ស្ទើរថាប្រគល់ទាំងជីវិតទាំងបេះដូងណាមកដើម្បីមករួមរស់នៅជាមួយស្វាមីតែបើស្វាមីបាននាងមកនៅជាមួយហើយនាងផ្ដល់ក្តីស្រឡាញ់ដល់ខ្លួនហើយភរិយាស្មោះត្រង់ជាមួយខ្លួនហើយខ្លួនក៏ត្រូវតែធ្វើសេចក្តីស្មោះត្រង់
có xâm đáy xí cái đây bò đi xuất cho mùi niềng đài. Phần tay chùm lệnh đi cứ lúc ra đài bò rõ lõ nó rồi. Hai chia bà bạc rau mình tích mình tha miền cực rộp tế. Mình mình miền đây tha xoam mây cực rộp xoam trọng với phẹt dìa mùi nâng mùi ở miền kháng cao lúc có chia rương bà bạc rau đài. Phần tay tôi bây chỉ dàng nạc ở đây bà sân bà dương chia bò rõ lõ cô có thể kích ông bì phẹt dìa rồi bọc luôn. Đại kia bằng à sài phía nhau chỉ vật cho mùi dương dương miền tui tì trâu bà đó tùm nốc chật bà đó phía xe mặt rộng bà đó phía cọ cả đau ai phẹt dìa rồi bọc luôn. Hai chậm nạch tì bốn cứ khăn ông điên chia xoa mấy cứ trâu bà đó y xa rì dạ cứ phía chìa thùng đó phẹt dìa khăn ông ca nghe cách ca bà tìa rứ có chặt cho anh ca nghe chìa mê bà tìa đài miền tui nạch tì riêp chom tục đạ rứ có bắt tục xâm liệt bằng bẹn để thoa mây rộng màu. Chẳng lối cả đại dương rộng bàn màu cứ bà cô lòi phẻ đi dìa xâm rạp tục rộp xâm bạc ở bà dương, tục lối cả ở bà dương. Mình mến tục xây bà đây càng lối tỉ. Bà chẳng lối cả đại dương rộng màu cứ trời tay bà đòl mùi chùm nuôn, mùi chùm nay tục ai phẻ đi dìa đầm bấy sang ngàn à cốt đầm bấy thần xóm lùi nâng cửa mối chạc dì. Bà xanh dì dương tục lùi nơi lưu khổ nấy phẻ đi dìa phía trên, cả nà đầy lươi nâng đáy mà nó bỏ phía trên, mất phía trên rồi. Mất phía từ nay từ nô dân tới ai thà chạy lưu chạy khía vì nó ấm áo ý dương ní bùm bàn bắt đầu tùm nục chật và bốn có tục chật nửa lưu bà đây anh bàn ai lươi luôn can bà đây anh mình bắt đầu xịt ai dương kì chia phẹt dìa bình mục bình mọt chẳng hạn á. Bà chia phẹt dìa nóng ca cách ca nghiệp tiết để hỏi tớ xong bây tớ lôi cả có mình bắt đầu lôi kia có mình ôi kia tục đá. Nhưng chẳng xong bây tất chất bà buôn khá luôn nâng có nơi ta mình rùm tớ xong xay cơ nâng bà đầy ai miền xay để đăng bàn lôi cả mình khơi bắt bà khai bì bảy rơi bây buồn rơi mà sao lôi phẹt dìa bàn là hà sạp riêng đình chẳng tới nôm ấy miền ca mình tục chật. Bây giờ mình tốt chất năng hào ấy, thôi ai phẹt dì môi chùm nguồn. Ta bốn xa lanh kia, em là hai em chùm mùi kia nha. À nát kia nha, bọn rùa chùm mùi ôn rồi hốt đó. Mươi rồi lùm phân lùm rồi lê ấy, chẳng mấy có. Mình bài bị ôn này. Sạch chà. Bà sạch chà, bà ràng thiên. Sạch chà. Đầm bấy bàn điên chơi phẹt dì. Nếu rí khơi bà đây sạch chà, bà ràng thiên. Cà nư môn nâng riệp mẹng cô ca cho mùi đó. Bà đây thông mặt trông cho mùi khốn ná chơi mùi châu phi. Bàn ấy có tình áo ấy, bàn ấy có kết cụ. Bật là nghiệp tê xu bài tật xâm ra. Bồn ngu tật hỏi nơi dân mây dân mây sọc cụ bài giáng. Ôi xả lạnh bà bụ, xả lạnh ná xong xa. Rư cô đầy cụ rồi bọc luôn đà môn nâng riệp ca. Bê đại riệp ca hào ấy bà sân bà xoa mây cụ bà rụp. Thưa khuôn ấy đô chi đại khuôn từ sông sở lãnh kế ná. Một nâng sở lãnh kế từ kẹt tông kế cứ trao thua là ô trao thầm tay xảy cái đây thầm nục chất. Trao bắt đo cái đây sở lãnh ôi phẹt dìa khuôn nâng cứ là ô mẹn tên. Để chá nè bà sân bà xoa mây đại bóng pinh tui thì tì nâng cũng lẹp bóng à ca đại khuôn thua là ô. Pê đại khuôn sở lãnh niêng nhàng mày khá. À pê kia đầm bốn sở lãnh kia nhàng mày khá. Tuốc bây trong mảnh chọc tốt bây chìa niên bầm ra riêp chọc một tia sọc cực bạp giang prăng ca nghe prực nghe thông bà nà xâm rõ cô vì thật lẽ tham năng đai. Cả nà đã xâm rõ thật lẽ ấy mênh tức chất xoa mấy thật lẽ tới tham xâm rõ nâng lên xà lanh đá. Họt thì nơi ta xà lanh đầy xa ta thân nì màu rùm rùm nơi cho mùi dương prăng ca nghe prực nghe chạc ràn chương cho năng sọc cực bạp giang nâng cứ thông bà nà dương mình ban tục tay ngay nở đi mình ban sát sang riêng cây lo. Mình đang đôi chạy ngang cao để kê tốc tay để khuôn xâm rạp chế tì bình chất. Chế tì bình chất bỏ rõ. Xem xế nghe nha. Bạn. Bà nè đài là toàn miền xoa mây. Tại bà dương miền xoa mây hói miền ấy. Nơi riêng trong tia kê ca. Mình phơ ban tốc tay khuôn lo bà xá xoa mây cũng on chật. Công tháng quân anh đình xa xa được ngang cao. Về nó cứ dương mình chung mua thác xoa mây lo xung cố của bốn đôi. Đời thô, đời sẽ đầy sẵn lãnh, đời mũ thị ta, đời sẽ đầy sẵn xấu như bố niềng lại. Nếu chúng ta trong cao ý, tôi đến tìm xoa mây đầy sẵn khăn chứ nâng được tiết cứ khăn ông niêm chứa xoa mây, cứ trở tại riêng trong bà niêng ở sâu chạy thơ khuôn. Hồi nãy có riêng trong cơ rương lũng o, sẵn liệu bằng bẹo xong rung. Ở niêng tạng tay anh cai, miên rư có
sầm rập biệp cường ở làng ca tịch tu chứ nó được bạn tịch tu cái đây trơn cái đây miền tam thôn thiên tam lạt tập hết đại dương ai thừa bàn nâng sầm đây cái đây thả hệ rì gì á cứ nơi sờ lanh nơi sờ cho mua dương thắng xoa mày tôi bây giờ khát miên tôi bây giờ cro còn không bằng rau màu bàn tịch tu ấy ai buồn pè bàn bình mộc bình mọt đừng kê còn mọi cái mặt kê cặp bên tới nè cường lủng o rồi bảo hệ rì gì á nè phe đi dìa lùm o cay tại kết để vô đào xoa mây bình đi và phe đi dìa lõ non tới lơ kết để vô đào xoa mây điện và anh chẳng phe đi dìa để lo tóc tay khuôn sát bát nó cứ lơ tầm cao ngoài xoa mây bình thế để cho nên hỏi cứ xoa mây cổ rút có tới tại kết chậm nói nâng chậm bố phe đi dìa khuôn đại hơi chậm bố xoa mây cổ rút dương cua tay bằng pinh cả ta bật cách chia xoa mây lõ đói ប្រការ5យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងឲ្យសាធុសប្បុរសស្វាមីឬក៏ប្រុសស្រីទាំងអស់នៅលើលោកសន្តិវិសហ្នឹងប្រសិនបើយើងធ្វើបានគ្រប់ទាំង5ចំណុចនេះឈ្មោះថាស្វាមីល្អចំពោះភរិយាបាទខ្ញុំមានរឿងនិទានមួយដែលជារឿងតកតងនឹងព្រះបរមពុរិស័ទណាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គនៅជាព្រះបរមពុរិស័ទព្រះអង្គក៏ធ្លាប់បាទធ្លាក់ខ្លួនទៅកើតជាកំណើតទេរិឆានដែរតែកើតនោះកើតជាត្រីផ្ទក់បាទត្រីផ្ទក់ហ្នឹងគឺភាសាខ្លះត្រីដ៏ធំទៅគេហៅថាត្រីរស់ត្រីរស់បាទគេហៅពេលដែលកើតជាត្រីរស់ហ្នឹងទៅហើយដៃគូរបស់ខ្លួនណោះឬបើយើងនិយាយថាភរិយារបស់ខ្លួនបាទបាទវាចាញ់គរដល់ចាញ់គរហ្នឹងវាឃ្លានចំណៃដល់ក្លៀនចំណៃត្រីរស់ដៃជាគូដែលយើងថាជាស្វាមីអញ្ចឹងទៅក៏ស្វះស្វែងរកចំណៃឲ្យភរិយាត្រីជាប្រពន្ធហ្នឹងឯងប៉ុន្តែចៃដន្យអីនាងក្លៀនហ្នឹងគឺក្លៀនស្មៅយ៉ាប្លង់ស្មៅយ៉ាបាទក្លៀនស្មៅយ៉ាប្លង់ហ្នឹងក៏មិនដឹងថាទៅរកនៅទីណាកន្លែងណាក៏ចេះតែស្វះស្វែងលោតពីភ្លឺស្រែមួយទៅភ្លឺស្រែមួយលោតពីភ្លឺស្រែមួយទៅស្រែមួយក៏ឃើញស្មៅយ៉ាប្លង់ហ្នឹងគឺនៅទឹកចិច្ចចិច្ចក៏ខំលូតវាលូនទៅតាមទឹកសើមសើមតិចតិចហ្នឹងទៅពួមបានស្មៅយ៉ាប្លង់ហ្នឹងមកវាចៃដន្យអីក៏ជួបនឹងអ្នកឆ្លោះត្រីបាទនៅពេលដែលជួបនឹងអ្នកឆ្លោះត្រីមើលឃើញត្រីកំពុងរៀលឡើងរៀលចុះទៅទឹកវិញក៏រួតបញ្ញាប់បញ្ញាលមកចាប់ត្រីហ្នឹងសម័យនោះអត់មានសមទេគ្រូបាទប៉ុន្តែមានក្បတ်គួរឲ្យអាណិតបាទរួតវាលតណាត់តណែងមករកទឹកវិញពួកដែលឆ្លោះត្រីហ្នឹងក៏ដេញកាប់ផុតកាប់ផុតកាប់ចំគុំកតុយបាទដាច់គុំកតុយបាទដាច់គុំកតុយត្រីរស់ហ្នឹងឈាមហូរដាបច្រាលពេញទឹកហ្នឹងប៉ុន្តែទឹកចិត្តដែរស្រឡាញ់ភរិយាដែរជាដៃគូចាញ់គរឃ្លានស្មៅយ៉ាប្លង់ហ្នឹងណាអត់ហ៊ានបលែងស្មៅយ៉ាប្លង់ឯងនៅពួមរហូតលូនមកវាខំគិចរួយអំពីអ្នកដែលអ្នកឆ្លោះត្រីហ្នឹងយើងហៅថាអ្នកឆ្លោះត្រីហ្នឹងគេចរួចមករហូតដល់វាមកមកដល់ឲ្យប្រពន្ធបាទពំស្មៅយ៉ាប្លង់ហ្នឹងរហូតយកបោបំពេញទឹកចិត្តភរិយាដែលចាញ់គាត់ហ្នឹងណាយកឲ្យមកប្រពន្ធអត់ប្រឡែងធម្មតាបើសិនជាយើងបើសិនជាព្រះបរមពុរិស័ទជាត្រីពេលហ្នឹងណាពុំមានចិត្តស្មោះត្រង់ពុំមានសេចក្តីស្រឡាញ់ខ្លាំងទេណាប្រកបអាពេលឈឺកាប់ដាច់កន្ទុយហ្នឹងប្រឡែងបាទហាមាត់ប្រឡែងចេញបាត់ហើយរបូតស្មៅនឹងបាត់ហើយដើម្បីសេចក្តីសុខខ្លួនឯងដើម្បីសេចក្តីសុខខ្លួនឯងມັນសុខចិត្តហ៊ានលះបង់ជីវិតទៅពំស្មៅនឹងមកដែលនៅលើគោកចាប់ចាប់សុខចិត្តលូនទៅពំស្មៅនឹងមករហូតពំឲ្យបំពេញបំណងភរិយាខ្លួននេះសបញ្ជាក់ថាគឺតួអង្គព្រះបរមពុរិស័ទគឺមានរឿងនិទានច្រើនដែលព្រះអង្គស្មោះស្ម័គ្រណាស់ស្មោះស្ម័គ្រជាមួយនឹងភរិយាហើយចំណែកភរិយាក៏ស្មោះស្ម័គ្រជាមួយនឹងព្រះអង្គដែរបើនិយាយពីបុគ្គលនៅលើលោកនេះគឺมันអាចមានបុគ្គលណាមួយដែលស្រឡាញ់នឹងផ្ដល់សុខចិត្តលះបង់ជីវិតណាដើម្បីស្វាមីខ្លួនទៅបីលះបង់ជីវិតដើម្បីភរិយាខ្លួនដោយព្រះពុរិស័ទគឺកម្រដល់ណាស់បាទរឿងនេះគឺជាកតីអប់រំមួយសម្រាប់ឲ្យបរោះជាស្វាមីទោះបីជាពំបានស្រឡាញ់ដូចជាព្រះបរមពុរិស័ទដែលកើតយន់យល់កំណើតកើតជាត្រីនឹងក៏ដោយក៏យើងត្រូវតែផ្ដល់ក្តីស្រឡាញ់ក្តីអាណិតជាមួយនឹងភរិយារបស់ខ្លួនទុកភរិយារបស់ខ្លួននឹងគឺជាមនុស្សសំខាន់
ៅក្នុងជីវិតរបស់យើងព្រោះភរិយាដូចជាលំអងផ្កាអញ្ចឹងហើយដែលយើងជាកន្លងក្រេបហើយគ្រូមិនមែនក្រេបលំអងផ្កាឲ្យសពពសពូនឲ្យអស់ក្លិនអស់លំអងនឹងហើយលះបង់នេះចោលទេបាទគឺត្រូវថ្នាក់ថ្នមត្រូវថែរសាលំអងផ្កានឹងដូចជាផ្កានៅក្នុងសួនម្យ៉ាងទៀតលោកប្រៀបថាស្វាមីនឹងប្រៀបអីដូចជាថ្មិញអញ្ចឹងភរិយាប្រៀបអីដូចជាអណ្ដាតអណ្ដាតនឹងថ្មិញវាតែងតែប៉ះទង្គិចគ្នាតែងតែប្រស្រ័យជាមួយគ្នាជាធម្មតាដូចជាការទទួលទានចំណីអាហារទៅទោះបីជាការនិយាយស្ដីក្ដីគឺថ្មិញគឺបើនិយាយរឿងទំពាអាហារគឺយើងទំពាអាហារទំពាអណ្ដាតទីអ្នកកលាស់វល់ចុះវល់ឡើងត្រឡប់ចុះត្រឡប់ឡើងដើម្បីឲ្យថ្មិញទៅពីបានមកហើយក៏លេបទៅក្នុងពោះទៅដើម្បីឆ្អែតមានសេចក្តីសុខទាំងអស់គ្នាយ៉ាងណាមិញគឺថ្មិញដូចជាស្វាមីអណ្ដាតដូចជាខាងភរិយាយ៉ាងឯងមិនមែនស្វាមីណាអណ្ដាតកលាស់ចុះកលាស់ឡើងខំក្រឹបខំអណ្ដាតហូរឈាមឈឺណាឈឺទាំងអស់គ្នាញ៉ាំបាយលែងកើតគ្រោះថ្នាក់ក៏អាចថាគ្រោះថ្នាក់បាត់បង់ជីវិតឬអស់អត់មានសេចក្តីសុខដោយសារតែយើងជាស្វាមីទៅខំអណ្ដាតគ្នាចុះបន្ទប់ឲ្យគ្នាកលាស់បាយឆ្ងាញ់ទៅមិនស្រួលបាទនេះគឺខ្ញុំរាប់រៀបត្រួសត្រាសនៅក្នុងចំណិតភរិយាដែលស្វាមីសង្គ្រោះភរិយាដោយធម៌5យ៉ាងតាមអាវាទឬក៏ទៅតាមពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងទុកមកសម្រាប់យុវជនយុវនារីសម្រាប់បរោះនៅលើលោកទាំងអស់ហ្នឹងគឺគួរតែអនុគ្រោះសង្គ្រោះនាងដោយសង្ឃធម៌ទាំង5យ៉ាងហ្នឹងទើបឈ្មោះថាជាស្វាមីដ៏ល្អទើបអាចសាងសុភមង្គលដ៏យូរអង្វែងរហូតដល់ចាស់ស្លាប់រៀងៗខ្លួនដូច្នេះស្វាមីល្អប៉ុណ្ណឹងតាមការសង្គ្រោះឬក៏តាមបពុទ្ធព្រះអង្គសំដែងបែបហ្នឹងមានស្វាមីសំដែងបែបស្វាមីបំពេញតួនាទីគ្រប់ទាំង5ហ្នឹងហើយ ប្រសិនបើភរិយាឯនោះមិនបានបំពេញតួនាទីទាំង5យ៉ាងនោះតើវាអាចមានបញ្ហាអ្វីខ្លះឬក៏តួនាទីភរិយាយើងត្រូវតែសង្គ្រោះស្វាមីដោយធម៌5យ៉ាងដែរទើបមានសុភមង្គលនិងមានសេចក្តីសុខអញ្ចឹងតួនាទីភរិយាទុកឲ្យលោកគ្រូភិរុនលោកគ្រូរៀបរាប់និងបកស្រាយតកតងចំណិចភរិយាដែលត្រូវសង្គ្រោះស្វាមីដោយធម៌5យ៉ាងនោះតើយ៉ាងម៉េចខ្លះសូមអញ្ជើញគ្រូ